គាត់មានស្រុកកំណើតនៅខេត្តតាកែវហើយគាត់មានតែម្ដាយទេហើយក្រុមគ្រួសារគាត់ក្រខ្លាំងណាស់ខ្ញុំមកនៅទីនេះនៅឆ្នាំ79កាលពីសង្គមចាស់នៅនេះដល់បែកវាពតមកនៅនេះដែរមកនៅធ្វើកូនផ្ទះមួយទូទាំងហ្នឹងតរៀននៅខេត្តហ្នឹងក៏អត់មានកង់ជិះដែរទាំង3នាក់ហ្នឹងដើរទាំងអស់គ្នាហើយបងអូនខ្ញុំហ្នឹងអត់នៅក្មេងក្នុងភូមិហ្នឹងគេអត់សូវចង់ទៅរៀនទេតែបងអូនខ្ញុំលោកកែមលៃហ្នឹងគាត់ចេះតែប្រម៉ែប្រមូលក្មេងសកលគាត់ហ្នឹងបបួលគ្នាឲ្យបានទៅរៀនតាធ្វើដំណើរពីផ្ទះទៅដល់សាលាក៏គាត់កាន់សភើទិញមេរៀនរហូតដល់សាលាដែរអញ្ចឹងណាគឺការតស៊ូរបស់គាត់គាត់សំបីតដើរសំបីតគាត់ទៅមើលកុនជាមួយក្មេងៗដតីទៀតអញ្ចឹងគឺគាត់កាន់សភើរហូតសភើគាត់មិនដែរចោលគាត់មករៀនបរិញ្ញាបត្រនៅរាជធានីភ្នំពេញហើយបន្ទាប់មកគាត់រៀនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅឯប្រទេសថៃហើយពេលដែលគាត់ត្រឡប់មកភ្នំពេញគាត់រកលុយចិញ្ចឹមខ្លួនឯងដោយការដើរលក់កាសែតនិងធ្វើគ្រប់បែបយ៉ាងដើម្បីផ្គត់ផ្គង់ខ្លួនឯងបើសិនជាមើលអំពីតំណែងតំណងរវាងខ្ញុំហើយនឹងមនុស្សកែមលីដោយសារតែយើងមានប្រវត្តិនៃការសិក្សានៅដូចគ្នាដោយលោកកែមលីខ្ញុំក៏តាំងពីនេះយើងគឺជាអតីតគ្រូពេទ្យប៉ុន្តែក្រោយមកក៏យើងបានចេញទៅសិក្សាផ្នែកខាងវិស័យសង្គមបកិច្ចហើយនិងសង្គមសាស្ត្រគាត់មានតំណែងសំខាន់មួយនៅក្រសួងសុខាភិបាលប៉ុន្តែគាត់បានលាឈប់ពីការងារហើយហើយគាត់ក៏ធ្លាប់ធ្វើការនៅអង្គការ UNDP ហើយនឹងគម្រោងជាច្រើនរបស់អង្គការសហប្រជាជាតិតែគាត់បានឈប់ហើយគាត់បាននិយាយថាគាត់អាចលះបង់សម្រាប់ផលប្រយោជន៍ប្រទេសជាតិគាត់មានកូន5នាក់ហើយកូនទី5បានកើតក្រោយពេលគាត់ទទួលមរណភាពគាត់មានកូនគាត់ដំបូងគាត់ស្រឡាញ់ណាគាត់សប្បាយចិត្តណាគាត់ស្រឡាញ់កូនណាកូនគាត់ថ្នមហើយបន្ទាប់ពីនោះមករហូតដល់ខ្ញុំចិត្តដល់ថ្ងៃឆ្លងតលែគាត់គ្រប់ខែហើយគាត់ទៅខេត្តគាត់ទៅសៀមរាបតែពេលគាត់ទៅសៀមរាបហ្នឹងដល់ថ្ងៃគាត់ត្រូវត្រឡប់មកវិញវាជួនពេលខ្ញុំឈឺពោះអញ្ចឹងទៅធម្មតាការងារគាត់ក៏មិនអាចចោលបានដែរអញ្ចឹងគាត់ចុះឡើងដល់ពេលខ្ញុំឈឺពោះហ្នឹងខ្ញុំក៏ប្រាប់គាត់ថាខ្ញុំមានដូចថាដល់ថ្ងៃត្រូវឆ្លងថ្ងៃឥឡូវឈឺពោះកំពុងនៅពេទ្យហើយគាត់ក៏ប្រញាប់មកពីសៀមរាបមកដល់ស្គនហើយគាត់ថាដល់តែអញ្ចឹងទៅកូនហ្នឹងក៏មិនតាន់ជាកើតដែររហូតដល់តែគាត់មកដល់មន្ទីរពេទ្យបានកូននឹងកើតបន្ទាប់ពីហ្នឹងមកគឺគាត់ឡើងចុះយើងនៅមន្ទីរពេទ្យគឺគាត់ធ្វើដំណើរទៅខេត្តវិញដើម្បីធ្វើការតទៅពេលល្ងាចឡើងចុះពីធ្វើការគាត់ជិះម៉ូតូពីខេត្តមកដល់ភ្នំពេញវិញវាបានកើតឡើងក្រោយពេលដែលលោកកែមលីបានលាឈប់ពីការងារជាគ្រូពេទ្យដើម្បីផ្ដោតលើការងារជាអ្នកវិភាគនយោបាយឯករាជ្យទើបសាធារណជនចាប់ផ្ដើមស្គាល់គាត់តាមរយៈកិច្ចពិភាក្សានយោបាយកម្ពុជាហើយរបៀបដែលគាត់ធ្វើការជាមួយពលរដ្ឋមិនមែនជារបៀបដើរទៅនិយាយទៅផ្សព្វផ្សាយឲ្យអ្នកស្រុកស្ដាប់ទេភាគច្រើនជាការសួរដេញដោលគ្នាទៅវិញទៅមកដើម្បីបំផុសឲ្យអ្នកស្រុកនឹងមានការវិភាគទៅលើស្ថានភាពដែលគាត់កំពុងតែប្រឈមគ
វិធីសាស្ត្រក្នុងការដោះស្រាយរបស់គាត់គឺព្យាយាមស្វែងរកឲ្យឃើញពីពិតរបស់ជំងឺមួយនោះរួចហើយការបង្ករបស់វាបន្ទាប់មកគាត់គិតទៅដល់វេជ្ជបញ្ជាដែលគួរតែផ្ដល់ឲ្យអ្នកជំងឺមួយនោះក្នុងនាមជាវេជ្ជបណ្ឌិតដែលមានគុណភាពម្នាក់ហើយអ្វីដែលតាក់ទាញមែនទែនហ្នឹងគឺគាត់អាចយកឧទាហរណ៍ដែលជាប្រាប់ងាយស្រួលយល់ឧទាហរណ៍ដែលជាក់ស្ដែងនៅក្នុងសង្គមយកទៅបង្ហាញដើម្បីឆ្លុះបញ្ចាំងពីបញ្ហាធំៗនៅក្នុងសង្គមហើយភាពរត់យល់សម្រាប់ខ្ញុំគេឈ្មោះរបស់គាត់គឺជាគំរូជាពិសេសដល់យុវជនជំនាន់ក្រោយខ្ញុំដើរតាមមាគ៌ារបស់គាត់ហើយខ្ញុំក៏បានរៀនពីគាត់ច្រើនដែរហើយមានអ្នកដឹកនាំវ័យក្មេងច្រើនជាង 3,000 នាក់ទទួលបានការបណ្ដុះបណ្ដាលពីគាត់តែឆ្លោះបញ្ចាំងពីបេះដូងរបស់ប្រជាពលរដ្ឋផងដែរថាប្រជាពលរដ្ឋលោកស្រីក្លៀនព័ត៌មានប្រជាពលរដ្ឋចង់បានអ្នកដែលជួយបញ្យលជួយប្រាប់ជួយវិភាគជួយផ្ដល់នៅគំនិតដោយបងខែមលីអញ្ចឹងហើយរសាអញ្ចឹងហើយជាការសោកស្ដាយជាការបាត់បង់មួយសម្រាប់ប្រទេសជាតិយើងទៅធន់ធ្ងរមែនទែនបាទពីឆ្នាំមុនពលរដ្ឋខ្មែររាប់ម៉ឺននាក់បានចូលរួមហែសពសម្រាប់ដំណើរចុងក្រោយរបស់គាត់ត្រឡប់ទៅស្រុកកំណើតវិញយើងមានអារម្មណ៍ថាគាត់ស្លាប់ទៅមែនពិតប៉ុន្តែគេឈ្មោះគាត់ការស្រឡាញ់របស់ប្រជាពលរដ្ឋជាប់នៅក្នុងបេះដូងគាត់អស់ហើយលុះត្រាតែខ្ញុំដេកលក់បានខ្ញុំភ្លេចបន្ទប់កូនខ្ញុំនៅចម្រានហ្នឹងឈ្មោះកែមលីគាត់ស្លាប់មកសម្រាកនៅកន្លែងហ្នឹងខ្ញុំលើយាយខ្ញុំនិយាយថាគាត់ល្អហើយគាត់កាន់ខាងខ្មែរយើងជួយខាងខ្មែរយើងប្រជាជនខ្មែរយើងខ្ញុំលើយាយនិយាយប្រាប់តាមហ្នឹងទៅគាត់គឺជាមនុស្សល្អម្នាក់ហើយគាត់បានផ្ដល់ចំណេះដឹងជាច្រើនដល់ប្រជាពលរដ្ឋខ្មែរcombination to គាត់ចូលចិត្តជួយមនុស្សឲ្យយល់ដឹងអំពីការពិត and they talk about the truth